មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃសុក្រនេះបង្ហាញពីគោលជំហរថាកម្ពុជាមិនត្រូវការអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិមកជួយសម្របសម្រួលក្នុងវិបត្តិនយោបាយនោះទេខណៈដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចង់ឲ្យមានភាគីទី3ជួយសម្របសម្រួលឬបោះឆ្នោតឡើងវិញតំណាងរាជគណៈបកប្រជាជនកម្ពុជាប្រចាំមណ្ឌលខេត្តព្រៃវែងលោកជាមយិតមានប្រសាសន៍ថា កម្ពុជាមិនទាន់ត្រូវការអង្គការសហប្រជាជាតិមកធ្វើជាអ្នកសម្របសម្រួលវិបត្តិនយោបាយនេះទេលោកបន្ថែមថាកម្ពុជានាពេលនេះមិនជាប់គាំងនយោបាយឡើយហើយក៏កំពុងតែដើរទៅមុខដូច្នេះកម្ពុជាមានសមត្ថភាពអាចដោះស្រាយដោយខ្លួនឯងបានលោកស្នើឲ្យគណៈបកសង្គ្រោះជាតិធ្វើសម្បទានដោយចូលមកក្នុងសភារកដំណោះស្រាយផ្ទៃក្នុងវិញ អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកសូរិយាស៊ូបេឌីកាលពីថ្ងៃប្រហ័សនេះបានថ្លែងថា ប្រសិនបើភាគីគណៈបកនយោបាយទាំងពីរស្នើទៅអង្គការសហប្រជាជាតិសម្រាប់ជំនួយជាអាជ្ញាកណ្ដាលនោះលោកនឹងយកទៅពិចារណាយ៉ាងយកចិត្តទុកដាក់បើមានសំណើពីគណៈបកទាំងពីរសូមជាជំនួយនៅក្នុងការដោះស្រាយបញ្ហានយោបាយយើងនឹងធ្វើការពិចារណាដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នអ្វីដែលយើងអាចជួយនិងអ្វីដែលពួកគាត់ចង់ឲ្យយើងជួយ តែចុងក្រោយគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់គណៈបកទាំងពីរដោយផ្អែកទៅលើផលប្រយោជន៍រួមប្រសិនបើគណៈបកទាំងពីរពិតជាចង់ឲ្យខ្ញុំជួយខ្ញុំនឹងពិចារណាឬសំណើនោះអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាមានប្រសាសន៍ថាប្រសិនបើមិនមានភាគីទី3ចូលសម្របសម្រួលដោះស្រាយវិបត្តិនយោបាយនេះទេនោះគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ជំហរដដែលដោយទាមទារឲ្យមានការបោះឆ្នោតឡើងវិញ ដឹងហើយថាឲ្យតែប្រកចិត្តបោះឆ្នោតឡើងវិញយើងចូលសិយាអត់ប្រមព្រៀងគ្នាបើសិនណាអត់ព្រមបោះឆ្នោតឡើងវិញទេយើងអត់ចូលទេអ្នកណាក៏គេដឹងដែរថាបើអត់មានភាគីទី3មកជួយសម្រាប់សម្រួលទេដោះស្រាយបានទេប្រាប់ថាខ្សត់ឬអង្គការសហជីវិតទៅតែមកជួយហើយយើងមានអ្នកលោកជាមជាម្នាក់ឯងទេដែលក៏អត់ត្រូវការបើលោកហ៊ុនសែនក៏ចង់ឲ្យលោកសុវណ្ណីជួយតា អ្នកស្រាវជ្រាវឯករាជ្យពីការអភិវឌ្ឍសង្គមលោកកែមលីយល់ឃើញថាវិបត្តិនយោបាយនៅកម្ពុជាអាចដោះស្រាយបានដោយមានការចូលរួមពីព្រះមហាក្សត្រអង្គការសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិនានាដើម្បីឲ្យកម្ពុជាមាននិរន្តរភាពនយោបាយទៅអនាគតក្រុមប៉ាន់នយោបាយត្រូវជជែកពិភាក្សាគ្នាអំពីចំហកណ្ដាល អង្គការសង្គមស៊ីវិលត្រូវដើរតួនាទីជាអ្នកសង្កេតការយ៉ាងជិតស្និទ្ធអង្គការសហជីវិតជាតិជាអ្នកផ្ដល់បច្ចេកទេសឬកសហគមន៍អន្តរជាតិប្រេជុនីទីគង់នៅជាអាជ្ញាកណ្ដាលនៅក្នុងដំណោះស្រាយបំផុសផ្សាយមានការផ្សាយបន្តផ្ទាល់គ្រប់បែបយ៉ាងទៅដល់ប្រជាពលរដ្ឋខ្ញុំគិតថាដំណោះស្រាយដែលមានដំណាភាពរបៀបនេះអាចនឹងធ្វើឲ្យមាននិរន្តរភាពនៅក្នុងនយោបាយខ្មែរយើងទៅអនាគត កាលពីថ្ងៃទី14ខែមករាឆ្នាំ2019បណ្ឌិតវិទ្យាសាស្ត្រនយោបាយលោកសុកទូចបណ្ឌិតលិខិតពីច្បាប់ស្នើទៅគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិពីយន្តការក្នុងការបញ្ចប់ចំនួននេះដោយមានចំណុចសំខាន់មួយចំនួនដូចជាស្នើឲ្យគណៈបកទាំងពីរជួបចរចាគ្នាជជែករកដំណោះស្រាយរួមស្នើប្រតិទូនីតិព្រះមហាក្សត្រធ្វើជាអាជ្ញាកណ្ដាលធ្វើកំណែទម្រង់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងស្នើឲ្យមានទូនីតិរបស់អង្គ